ក្តាប់ចង់ចាប់នឹងខ្ញុំត្រឹកនរុំទុកក្រមុំនេះកើតឆ្នាំអីត្រឹកនរុំទុកក្រមុំនេះកើតឆ្នាំអីជាច្រើនបាត់ទៀតដែលគ្រប់ចង្វាក់ទាំងអស់ហើយបើសិនជាបាត់សបៃដង្កាលោកចង់ថែមម៉ោងក៏សូមបាត់តំណតំណងជាមួយនឹងការក្រុមការងាររបស់យើងខ្ញុំផងដែរអញ្ចឹងបាទយើងក្រុមការងារយើងខ្ញុំបាត់សូមថែមជូននៅបាត់ចម្រៀង2បាត់ទៀតទេណាបាត់ថែមជូនបាត់ចម្រៀង2បាត់ទៀតតែបើចង់ថែមម៉ោង1ម៉ោងនោះក៏សូមជួយតំណតំណងនៅក្រុមការងារយើងខ្ញុំផងដែរបាត់រីជាមួយនឹងបាត់ចម្រៀង2បាត់ទៀតបាត់សូមជួយចិត្តបងជាសុភីបរមបងចេះទាំងអង្គស្រីផ្ដាល់សេរីព្រមទៅយកបងធ្វើប្តីអូនអើយកុំភ័យបងកា
ពីព្រមទៅយកបងធ្វើប្តីអូនអីកំភៃបងកាពីទៅណាមកពីណាទៅណាមកពីណាអ្នកណាក៏មិនហ៊ាននឹងបងដែរអ្នកប្រដៅស្រុកម៉ែពីខ្លាចតែបងទេចិត្តនឹងបងជាសុភាពណាស់បរោះណាស់បងចិត្តទាំងអង្គស្រីប្រដាល់សេរីបងឈ្នះគ្រប់ទិសទាំង8តែប្រាល់ជើងថ្មីភ័យនឹងបងណាស់បងឈ្នះគ្រប់ទិសទាំង8ប្រដាល់ជើងថ្មីភ័យនឹងបងណាស់ភ័យនឹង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 មិនហ៊ានមកប៉ះបងទេល្បីពេញស្រុកម៉ែរូតទៅដល់ស្រុកថៃដៃឆ្វេងនៅនឹងប៉ះនៅសន្លប់នៅដែលស្នាមវៃងាប់មិនបៃរាប់ដំទេបងបាដប់ទឹកក៏បាដែរបងមិនហត់ទេណាប្រអលឹងបងដាល់ដប់ទឹកក៏បានដែរបងមិនហត់ទេណាប្រអលឹងដៃក៏រឹងជើងក៏រឹងដៃក៏រឹងជើងក៏រឹងវារឹងក៏កន្លែងទាំងអស់អ្នកស្រឡាញ់បងចុះតែមិនខំទេអូI'm not afraid to die.
ខែធ្វើមិនដឹងអើនឹងបានដូចនឹងអើយអើយតូចក្រមែនភាក់ដូចដងខែធ្វើមិនដឹងអើនឹងបានដឹងទេថាបងជួយប្រាដឹងទេថាបងជួយប្រាព្រួយព្រងចាំបានថ្លៃឲ្យក៏យ៉ាងជាគូ